សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទកម្រឃើញសម្រាប់កូនមកដូចនាងមច្ឆាប៉ាត់ៗបង្កការភ្ញាក់ផ្អើលដល់គ្រប់គ្នាស្ត្រីម្នាក់បានធ្វើឲ្យក្រុមគ្រូពេទ្យភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីសម្រាប់កូនមកមានរូបរាងដូចទៅនាងមច្ឆាបេះដាក់ដែលគេតែធ្លាប់តែឃើញថានៅមាននៅក្នុងរឿងភាពយន្តប៉ុន្តែជាអកុសលឃើញពិភពលោកមិនបានប៉ុន្មានម៉ោងផងក៏ស្លាប់ទៅវិញកូនង៉ែតនេះគេមិនដឹងថាជាប្រុសឬក៏ជាស្រីនោះទេព្រោះគេមិនអាចមើលភេទឃើញដោយសារតែសាច់ជើងជាប់តែមួយដោយគល់កន្ទុយត្រីបដូច្នោះដែរបើតាមអះអាងរបស់គ្រូពេទ្យថាទារកនេះមានកើតជំងឺមួយយ៉ាងដែលឈ្មោះថា Sironomelis នាង Muscure Baby អាយុ23ឆ្នាំជាម្ដាយបានសម្រាកូនជាធម្មតាដោយមិនមានវះកាត់នៅមន្ទីរពេទ្យរដ្ឋមួយនៅក្នុងរដ្ឋកូលកាតាភាគខាងកើតនៃប្រទេសឥណ្ឌាបើតាមប្រភពនាង BB មិនមានប្រាក់សម្រាប់ស្កែនមើលទេអំឡុងពេលដែលមានផ្ទៃពោះដូច្នេះហើយនាងបានដឹងរូបរាងរបស់កូនតរតែក្រោយពេលសម្រាចេញមកតែប៉ុណ្ណោះគ្រូពេទ្យជំនាញជំងឺកុមារហាសាសាហានៅមន្ទីរពេទ្យខាងលើបានប្រាប់ថាឪពុកម្ដាយក្មេងមិនបានស្វែងរកសេវាថែទាំសុខភាពត្រឹមត្រូវឡើយអំឡុងពេលដែលពពោះដោយសារតែមិនសូវមានប្រាក់កាសការខ្វះជីវជាតិអាហារនិងចរន្តឈាមដើរមិនត្រឹមត្រូវទៅកាន់ទារកអាចធ្វើឲ្យទារកកើតមកមានភាពមិនប្រក្រតីផងដែរជំងឺបែបនេះត្រូវបានគេសិក្សារកឃើញថាទារកប្រមាណជា 60,000 ទៅ 100,000 នាក់អាចមានករណីនេះតែម្នាក់តែប៉ុណ្ណោះទោះបីជាយ៉ាងណាទារកបានស្លាប់ទៅវិញក្រោយសម្រាលបានត្រឹមពេលតែ4ម៉ោងតែប៉ុណ្ណោះនេះជាករណីលើកទី2ហើយនៅឥណ្ឌាដោយលើកដំបូងកើតឡើងនៅក្នុងឆ្នាំ2016នៅក្នុងរដ្ឋមួយនៅភាគខាងជើងនៃប្រទេសឥណ្ឌាតែបានស្លាប់នៅ10នាទីក្រោយបញ្ជាក់រូបនេះគឺជាទារកនៅប្រទេសឥណ្ឌាតែវីដេអូនៅប្រទេសប៉េរូជាទារកអាយុបាន9ថ្ងៃហើយបាទគឺជាអត្តបទមួយដែលញាក់ផ្អើលមែនតើបាទគឺទារកមួយបានកើតនៅប្រទេសឥណ្ឌាបាទគឺមានជើងហើយនឹងពត់ទៅដោយកន្ទុយត្រីដូចនាងមច្ឆានៅក្នុងរឿងដូច្នោះដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះក៏សូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានថ្មីមួយទៀតបាទគឺមកមើលគេរកចងប្រម៉ោយដំរីប្រើសុទ្ធតែម៉ាស៊ីនបាញ់ទឹកមួយផ្លែតបានតែម្ដងខ្ចងជាអាហារមួយប្រភេទមានរសជាតិឈ្ងុយឆ្ងាញ់ពិសាអាចយកទៅធ្វើម្ហូបបានច្រើនមុខទៅតាមចំណង់ចំណូលចិត្តរបស់អ្នកពិសាមានដូចជាអាចយកទៅស្ងោរឆាឬអាចច្នៃទៅជាម្ហូបច្រើនមុខទៀតទៅតាមតម្រូវការរបស់មនុស្សម្នាក់ម្នាក់អាហារប្រភេទនេះច្រើននៅទៅតាមស្រុកស្រែចម្ការដោយសារស្រុកស្រែគឺសម្បូរទៅដោយខ្ចងក្រមទៅតាមទីកន្លែងដូចជាក្នុងទឹកបឹងទន្លេឬកន្លែងដែលមានទឹកហូរមិនដាច់រមណីយដ្ឋានកន្លែងកំសាន្តជាច្រើនបានយកអាហារប្រភេទនេះជាអាហារប្រចាំហាងរបស់គេឬមួយក៏ប្រចាំកន្លែងកំសាន្តផ្សេងៗទៀតផងតែសម្រាប់វីដេអូដែលបងប្អូនបានទស្សនានេះវាជាប្រភេទខ្ចងប្រម៉ោយដំរីមានរូបរាងដូចប្រម៉ោយដំរីប្លែកខុសពីធម្មតាប្រភេទខ្ចងនេះច្រើនតែរស់នៅតាមភក់នៅកោះស្ថិតនៅក្នុងប្រទេសមេស៊ីកូនិងខ្លះជាកន្លែងគេចិញ្ចឹមតែម្ដងកន្លែងវាអាចរស់នៅបានគឺក្នុងជំរៅកប់ខ្លួនបាត់មើលមិនឃើញពេលខ្លះសឹងតែយកដៃទៅចាប់ក្នុងខ្សាច់មិនដល់ទៀតផង
ជាទូទៅមានចម្រៅដែលវារស់នៅលើចម្រៅនោះគឺជាង1ឆ្នាំដែរតាមមើលពីស្ថានភាពនៃសាច់របស់ក្រុមនោះប្រហែលជាមានរសជាតិឈ្ងុយឆ្ងាញ់ណាស់ហើយមើលទៅតាមរយៈវីដេអូគេឃើញក្រុមអ្នកនេសាទបានប្រើម៉ាស៊ីនបាញ់ទឹកកម្លាំងខ្លាំងក្នុងការបើកផ្លូវដើម្បីងាយស្រួលយកខ្យងចេញពីភក់ខ្សាច់យ៉ាងជ្រៅបើគេយកដៃទទេទៅលូកចាប់នឹងជួបការពិបាកច្រើនព្រោះក្នុងខ្សាច់ដែលវាពួនសំងំมันមានរោងប្រហោងឲ្យចាប់ងាយងាយនោះទេដូច្នេះហើយទើបទាមទារឲ្យប្រើឧបករណ៍ជំនួយផងដែរបាទអត្ថបទនេះគឺខ្ញុំបាទដកស្រង់ចេញពីអត្ថបទគេហទំព័រ Morning Fresh បាទបើសិនជាបងប្អូនចង់ចូលទៅមើលវីដេអូផ្ទាល់ហើយនឹងអាននៅអត្ថបទនេះផ្ទាល់អាចទៅមើលនៅក្នុងគេហទំព័រ Morning Fresh ផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ទាំងពីរអត្ថបទនេះផងដែរបាទពេលនេះខ្ញុំបាទសូមគោរពលា